Chop so my youth port Taiwan, gentle long and tall film had set crop it, nice somewhat loo. So my youth the Thompson Bama club me and the Chen Band did jump for lang the chung wing of Taiwan, but when chop net hair did tape and piece a half time from Rome. When time a tamper popman and change move, they can long and tall for so my youth cheating to a saint deal. The time and die from land somewhat, who check Chen Chen to Taiwan. អ្នកក្រុមបន្តធ្វើសមយុទ្ធដោយបាញ់គ្រប់ពិតនៅសមុទ្រលើរហូតដល់ថ្ងៃទី15សីហានៅថ្ងៃអាទិត្យទី7សីហាយោធាចិនបានធ្វើលំហាត់សមរួមគ្នានៅក្នុងសមុទ្រនិងនៅលើផ្ទៃអាកាសឡងព័ទ្ធកោះតៃវ៉ាន់នេះជាប្រសាសន៍របស់មេបញ្ជាការកងទ័ពខាងកើតនៃកងកម្លាំងយោធាចិនដែលទទួលបន្ទុកគ្រប់គ្រងផ្ទៃសមុទ្រខាងកើតរាប់ទាំងតៃវ៉ាន់ផងដែលគូបញ្ជាបន្ថែមទៀតថាលំហាត់សឹកនេះជាការធ្វើទេសាឡបងកម្លាំងអាវុ
ចិនបច្ចុប្បន្នពង្រាយកម្លាំងយន្តហោះ 66 គ្រឿងនាវាចរាចរណ៍នាវានឹងការហោះហើរចាប់ដំណើរការបន្តិចម្ដងៗហើយចំណែកតំបន់ផ្ទៃទឹកប៉ែកខាងកើតកោះតៃវ៉ាន់បន្តស្ថិតនៅជាតំបន់គ្រោះថ្នាក់មួយចុងក្រោយគូជិះវាងរហូតដល់ម៉ោង 2 សកលត្រូវជាម៉ោង 10 ព្រឹកថ្ងៃច័ន្ទទី 8សីហាម៉ោងក្នុងស្រុកបដិសេធមិនអះអាងដោយច្បាស់លាស់ថាសមយុទ្ធបានបិទបញ្ចប់តាមគម្រោងក្រសួងការពារជាតិចិនបានបង្ហើបឲ្យដឹងអំពីគម្រោងធ្វើសមយុទ្ធដោយបាញ់គ្រាប់ពេជ្រថ្មីមួយទៀត
ី7សីហានេះចិនបានប្រឡូយឲ្យដឹងអំពីគម្រោងធ្វើសមយុទ្ធផ្សេងទៀតជាទៀងទាត់នៅឆ្នេរខាងកើតប្រទេសត្រង់បន្ទាត់ពុះចែកច្រកសមុទ្ររវាងតៃវ៉ាន់និងចិនបន្ទាត់ដែលគោះដោយសហរដ្ឋអាមេរិកក្នុងសម័យសង្គ្រាមត្រជាក់ដែលចិនមិនទទួលស្គាល់តោះI think of you and all the shit you don't do. Well, I'ma make